សួស្តីដកសិតកងោបអូនេះពងវានេះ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 បាទនេះអូធំណាស់នោះនោះហ្នឹងនេះកងោបទេជឿទេកងោបនេះនេះនេះជឿនេះនេះសនេះសណានោះអូនោះធាននោះនោះហ្នឹងឃើញអត់កងងងកងងនេះវាចិត្តលៀងលៀងចិត្តចិត្តវាងាន់ឆាញ់ណាចិត្តអត់ទេហ្នឹងទៅតែទូយទេអូទូយណាទៅវិញនេះពុលឡើងមែនទេពុលណាទៅវិញហូបរឹកដងថាអត់មែនទូយយើងចុះនេះមែននេះមកចាំលេងតាមក្រោយចុះបណ្ដៃវិទ្យានេះដៃឆ្នាំផ្លាក់មកទៅនេះហើយនេះធ្វើមួយនេះអឺបែកជា2ហើយទុកនេះមួយអូសិតកងោកទូយទុកវាដោះនេះចាប់ដែរទូយធីទូដោះខ្លះនេះនេះនេះមកជូនេះធាជូនេះជិះនេះទៅគឺជូនេះខ្ញុំទៅមើលមិនមែនអត់ទេវារីកអស់ហើយនេះទូយទៅដោះតាទៅទីអូហូហូហូនេះបាទនេះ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 ធាអើយនេះលិបនេះនេះនេះមកបាញ់ហូបនេះពេញល្មមយកកំវិញនៅជើងទៅវាដោះខំក្រោយទៀតអូជឿនឹងខ្នោះមើលអានោះលួយអស់ខ្លះខ្ញុំទុកវាលួយខ្លះចាំក្រោយដុសទៀតរាល់ឆ្នាំហ្នឹងណាកងកងសងវ៉ាអូមកទៀតខ្ញុំមកទៅហើយរឹជិះសិនដាក់ដល់វាសិននេះបាទសិតកងោកកងសងបាទនេះវ៉ាបានមកហូបបាទនេះឃើញណាខ្ញុំមកជិះនេះនេះអាកុយអូច្រាក់បែបៗៗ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